OK ហ្នឹងហើយសួស្តីដល់អ្នកគ្នាជួយជួយខ្ញុំបាទបាទស្មី Gaming ហើយថ្ងៃនេះគឺខ្ញុំមកប្រាប់ដល់អ្នកគ្នាទៀតហើយជាមួយនឹងឲ្យរបៀបចុចជាមួយនឹង contact GM ដោយសារតែគេនិយាយខ្លះគាត់ពេលដែលគាត់ចង់បាទ Moonton ឬក៏ដាក់ Gmail នៅក្នុង Moonton នេះគឺយើងអត់អាចដាក់បានតែទៅទៅវាចប់29ថ្ងៃចេះណាតាមសម័យមួយខែអញ្ចឹងណាអ្នកគ្នាអញ្ចឹងតែយើងត្រូវត្រូវមកតែគ្នាដើម្បីឲ្យទៅកាត់ដោះ GM បានអញ្ចឹងវាងាយងាយហើយមួយទៀតកុំភ្លេចជួយ like ជួយ share ជួយឲ្យ like ជួយ share នៅនោះណាOK ជាដំបូងអ្នកនរគ្នាបាទនេះឲ្យគឺវាត្រូវការនេះនេះយើងបាទយកអត្ថសត្វ13នេះជាម្ចាស់ដើមពិតនេះបាទចុច contact GM អញ្ចឹងណាអ្នកគ្នាអញ្ចឹងគឺងាយងាយទេយើងយកអត្ថសត្វ13ម្ចាស់ដើមហ្នឹងហ្នឹងហើយយើងយកទៅធ្វើការយើងចូលមកដល់ហើយកន្លែង profile មកណាគ្នា Curious about what profile I'm OK looking បងទៅមកទៅឲ្យវាហើយ OK ហើយបន្ទាប់មកអ្នកគ្នាចុចកន្លែងវាថាបាទ account បាទ counter OK ហើយបន្ទាប់មកអ្នកគ្នាឃើញពាក្យថាបាទ account protection អ្នកគ្នាចុចទៅហ្នឹងមក OK ហើយអ្នកគ្នាចុចពាក្យថាអូសនេះយ៉ាងកន្លែងនេះហ្នឹងហើយកន្លែងហ្នឹងចុចមកវាពាក្យអូសហ្នឹងមក OK គឺវាបើកឲ្យយើងឲ្យឡើងចាប់ GM ហ្នឹងឯងអ្នកគ្នា OK ចុចមកបាទដោយសារនេះទូរស័ព្ទខ្ញុំនេះមិនមែនទូរស័ព្ទ13ហ្នឹងទេណាតែចង់ឲ្យវាថាការឲ្យទូរស័ព្ទផ្ញើដើមនេះគឺចុចបន្តិចតតិចមកបានហើយយើងរៀប account បានអ្នកគ្នាOK ចឹងអត់មានច្រើនវីដេអូមានប៉ុណ្ណឹងបាយជួបគ្នាវីដេអូក្រោយ។